ផឹកមិញខ្ញុំទៅធនាគារជិះម៉ូតូទៅធនាគារអូមកឲ្យមនុស្សមកកណោព្រលឹមឡើងប្រហែលម៉ោង8មនុស្សមកកណោទៅមិនមែនទៅតែខ្ញុំអីទៅមកកណោគ្នាខ្ញុំទៅផឹកមិញទៅធនាគារអឺមិនមែនទៅបើកលុយបើកអីណាបងប្អូនខ្ញុំទៅបង់លុយធនាគារមនុស្សមកកណោច្រើនខ្ញុំមិនមានតែខ្ញុំមកកណោគ្នាអ្នកទៅទៅធនាគារមកកណោគ្នាច្រើនណាស់ ដូចជឿបងប្អូនចាំតែមើលចូលគ្នាតុងម៉ោង8 8ជាងនឹងជុំគ្នាបញ្ញាយកៅអីគ្នាអង្គុយមកលេងសើចណាទៅធនាគារអឹមលេងអសោះសាកលមើលមើលទៅធនាគារមនុស្សមកកណោសល់20000មកវិញប្រាប់ទៅមិនលេងសើចទេលេងបោតាមផ្លូវអស់4000ទៀត ណែ16000សល់មកផ្ទះ16000វិញហេកុំលេងសើច។